គេថាទៀតហើយនេះនិយាយទៅដូចខ្ញុំ បើនិយាយទៅវាតតែតែពេលតែយើងដឹងធ្វើមិនជាធម្មតាយើង review ម្ហូបយើងត្រូវតែនិយាយតតែមែនណាព្រោះម្ហូបឆ្ងាញ់យើងមិនថាឆ្ងាញ់អឺពេលដែលយើង fasting ណាជាធម្មតាគេថាអូតែ fasting ម្ហូបមិនតំណងហូបរបស់ចែកដូចគេនិយាយថាតែរបស់ល្អហូបមិនសូវឆ្ងាញ់ទេតែបើរបស់ខូចសុខភាពនិយាយពីឆ្ងាញ់មានអីក្រៅពីមីគ្រឿងកំប៉ុងប៉ែមប៉ែមអីហ្នឹងហឹមដាក់ទៅកាត់ជើងហ្នឹងនិយាយពីឆ្ងាញ់តែខ្ញុំចង់បញ្ជាក់ថាអឺមុខម្ហូបមួយនេះគឺជាមុខម្ហូបអាហារសុខភាពបាយអង្គសម្រូបអានេះគឺជាធុងមាន់ស្ងោរខ្ញុំញ៉ាំថ្ងៃមុនធុងមាន់ចៀនតែគេមិនមែនចៀនមួយខ្លាញ់ទេនិយាយទៅគេធ្វើចេញមកអឺចៀនមួយទឹកតែឆ្ងាញ់ហ្មងណាហើយគេមានអាំងមួយម៉ាស៊ីន microwave ទៅនិយាយទៅគេមានប្លែកប្លែកច្រើនគឺខ្ញុំញ៉ាំគ្រប់មុខគឺខ្ញុំញ៉ាំគ្រប់មុខហ្មងខ្ញុំញ៉ាំអឺដើម្បីឲ្យដឹងថារសជាតិមួយណាទាំងអស់តែតាំងខ្ញុំញ៉ាំមកគឺឆ្ងាញ់ទាំងអស់អញ្ចឹងអានេះខ្ញុំញ៉ាំអឺវគ្គនេះសឹងថាមុខមនុយមុខមនុយគេឡងច្រើនមុខហ่ะឡង5 6 7មុខប៉ុន្តែខ្ញុំហូបបាន5 6មុខឯង5មុខឯងច្រឡំនេះទឹកម្រេចគេហើយគេមានដូចបាយអីអញ្ចឹងអញ្ចឹងគេមានទឹកម្រេចគេមានទឹកម្ទេសអីគេអញ្ចឹង OK តំណងណាបងប្អូនហូបជួយដល់សុខភាពហើយឆ្អែតហើយអឺឆ្ងាញ់ទៀត។